អាពាហ៍ពិពាហ៍សម្បត្តិអាពាហ៍ពិពាហ៍ហ្នឹងគឺដើរតួនាទីក្នុងការការពារនៅសិទ្ធិរបស់ស្ត្រីដែលជាភរិយាហ្នឹងគឺស្ត្រីភរិយាមានសិទ្ធិប្តឹងទៅកាន់ប្តីដែលលួចមានស្រីនឹងបានហើយអានេះគឺមានទោសបងប្អូនបាទប្តឹងហើយគឺមានទោសក្នុងរឿងព្រហ្មទណ្ឌពាក់ព័ន្ធនឹងច្បាប់ស្ដីពីឯកជនភាពនៅក្នុងមាត្រា7នៃច្បាប់ស្ដីពីឯកជនភាពគឺមានន័យថាឯកជនភាពមានន័យថាប្តីមួយប្រពន្ធមួយបងប្អូនឯកៈហ្នឹងមានន័យថាមួយហើយពន្ធៈហ្នឹងគឺជាចំណងគឺសំដៅទៅលើការមាននៅប្តីមួយប្រពន្ធមួយអញ្ចឹងការមានប្តីមួយប្រពន្ធមួយគឺជាកោការគ្រឹះមួយដែលច្បាប់ចងកម្រិតអត់ឲ្យបរោះដែលបានចោះសម្បត្តិអាពាហ៍ពិពាហ៍ទៅលួចមានអ្នកផ្សេងចងស្ត្រីដែលមានសម្បត្តិអាពាហ៍ពិពាហ៍ឲ្យអត់អាចឲ្យទៅមានបរោះផ្សេងបានពីចោះបាទសូមគោរពជំរាបសួរបងប្អូនទាំងអស់ដែលនិយមគាំទ្រជាមួយនឹង Channel YouTube របស់ខ្ញុំគឺឈ្មោះ Pronin ក្នុងថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍ថ្មីៗឃើញនៅក្នុងបណ្ដាញសង្គម Facebook ឃើញបងប្អូនអ្នកលេងបណ្ដាញសង្គម Facebook ឃើញ share ចាប់អារម្មណ៍ច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងហៅថាគូស្នេហ៍មួយគូដែលត្រូវបានផិតក្បត់អំពើហ្នឹងគេឲ្យឈ្មោះថាអំពើផិតក្បត់ផ្អែកទៅតាមច្បាប់ស្ដីពីឯកជនភាពតាមពិតទៅបើយើងនិយាយឲ្យជ្រៅទៅទៀតហ្នឹងអំពើផិតក្បត់វាអាចហៅឈ្មោះថាជាអំពើផិតក្បត់ទៅបានលុះត្រាតែរវាងបុរសនិងស្ត្រីដែលបានរៀបអពាហ៍ពិពាហ៍ជាមួយគ្នាហើយគឺគាត់បានចុះនៅសម្បត្តិអេតាស៊ីវិលឬក៏យើងហៅថាសម្បត្តិអពាហ៍ពិពាហ៍សម្បត្តិអពាហ៍ពិពាហ៍និងសម្បត្តិអេតាស៊ីវិលហ្នឹងគឺជាសម្បត្តិតែមួយទេគឺជាលិខិតបញ្ជាក់អំពីចំណងអពាហ៍ពិពាហ៍យើងឃើញក្នុងឃ្លីបហ្នឹងឃើញបងប្អូនមួយចំនួនធំគាត់សៀច្រើនមែនទែនហើយមិនត្រឹមតែសៀច្រើនទេអ្នកខ្លះគាត់ចូលទៅបញ្ចេញមតិយោបល់មានអ្នកខ្លះបញ្ចេញមតិយោបល់ឲ្យប្តឹងផ្ដាល់ប្តឹងខាងស្រីដាក់គុកដាក់ច្បាប់អីចឹងទៅខ្ញុំគ្រាន់តែចូលរួមបកស្រាយក្នុងនាមខ្ញុំជាអ្នកសិក្សាច្បាប់មួយរូបហើយក៏ជាប្រជាពលរដ្ឋគ្រាន់តែគោលដៅនៃការចេញឃ្លីបនេះគឺក្នុងគោលដៅមួយបង្ហាញឬក៏បកស្រាយក្នុងការផ្ដល់ជាតម្រុយឬក៏ចំណេះដឹងបន្តិចបន្តួចទៅកាន់បងប្អូនដែលអ្នកមួយចំនួនដែលគាត់អត់បានយល់អំពីបញ្ហាផ្លូវច្បាប់តែប៉ុណ្ណោះបើយើងគិតផ្អែកទៅតាមផ្នែកច្បាប់គឺថាចំណងអាពាហ៍ពិពាហ៍តាមប្រពៃណីដែលពុំបានចុះសម្បត្តិអពាហ៍ពិពាហ៍ឬក៏សម្បត្តិអេតាស៊ីវិលបើសិនបើមានបញ្ហាកើតឡើងគឺថាបុរសឬក៏ស្ត្រីហ្នឹងគឺគាត់អាចអត់អាចប្រើសិទ្ធិក្នុងការប្តឹងទៅតុលាការឬក៏ប្តឹងទៅអាជ្ញាធរមានសមត្ថកិច្ចដើម្បីឲ្យដាក់ទោសទណ្ឌឬក៏ដណ្ដទោសចំពោះដៃគូម្ខាងទៀតបានទេដោយសារតែអត់មាននៅអ្វីដែលបញ្ជាក់ថាបុរសនិងស្ត្រីនឹងគឺជាប្តីប្រពន្ធទៅតាមផ្លូវច្បាប់បានបងប្អូននៅពេលបច្ចុប្បន្នខ្ញុំឃើញជាពិសេសនៅតាមទីជនបទមួយចំនួនដែលគាត់ហៅថានៅតែប្រកាន់ផ្នត់គំនិតឲ្យតែបានរៀបអពាហ៍ពិពាហ៍ទៅតាមប្រពៃណីចោះសម្បត្តិអត់បានចោះសម្បត្តិអេតាស៊ីវិលឬក៏សម្បត្តិអពាហ៍ពិពាហ៍អានោះតែមួយណាបងប្អូនពាក្យសម្បត្តិអេតាស៊ីវិលឬក៏សម្បត្តិអពាហ៍ពិពាហ៍ហ្នឹងគឺតែមួយតែខ្លឹមសាររបស់វាតែមួយទេគាត់ថាអេតាស៊ីវិលហ្នឹងគឺជាពាក្យកម្ចីពីបរទេសហើយសម្បត្តិអពាហ៍ពិពាហ៍ហ្នឹងគឺជាពាក្យពេញរបស់ខ្មែរយើងតែម្ដងបាទអញ្ចឹងខ្ញុំត្រឡប់ទៅវិញថាបងប្អូនមួយចំនួនដែលរៀបការទៅតាមប្រពៃណីហើយគាត់គិតថាអូបានសម្បត្តិ
រៀបការតែប៉ុណ្ណឹងគឺអាចចាត់ទុកថាជាប្តីជាប្រពន្ធបានហើយតែតាមជាក់ស្ដែងទោះបីបងប្អូនរៀបអពាហ៍ពិពាហ៍ហ្នឹងចំណាយប្រាក់កាសក្នុងកម្មវិធីអពាហ៍ពិពាហ៍ហ្នឹងរាប់សិបលានរាប់សិបម៉ឺនរាប់សិបសែនដុល្លារក៏ដោយអពាហ៍ពិពាហ៍ហ្នឹងគឺចាត់ទុកថាជាអពាហ៍ពិពាហ៍តាមប្រពៃណីប៉ុន្តែវាអត់ទាន់ជាអពាហ៍ពិពាហ៍ស្របទៅតាមផ្លូវច្បាប់នៅឡើយទេទុយមកវិញទុយមកវិញបើសិនជាបងប្អូនអត់បានរៀបអពាហ៍ពិពាហ៍ទៅតាមផ្លូវច្បាប់ប្រពៃណីណាអត់បានមានមេក្រូធុងបាសឬក៏អញ្ជើញអ្នកភូមិទៅពិសាហៅថាញ៉ាំការអីទេស្ងាត់ស្ងាត់ស្រឡាញ់គ្នាសុខសុខហើយបងប្អូនទៅចុះនៅសម្បត្តិអពាហ៍ពិពាហ៍ដឹកដៃប្រពន្ធទៅចុះសម្បត្តិអពាហ៍ពិពាហ៍ដែលមានសាក្សីជានីតិជនក្នុងការដឹងឮចាំទៅទៅចុះនៅសម្បត្តិអពាហ៍ពិពាហ៍គ្រាន់តែចុះប៉ុណ្ណឹងអាចបានរៀបការតាមប្រពៃណីច្បាប់ទទួលស្គាល់ចាត់ទុកថាអពាហ៍ពិពាហ៍បែបហ្នឹងគឺជាអពាហ៍ពិពាហ៍ស្របច្បាប់នោះគឺបញ្ហាផ្លូវច្បាប់វាចាត់ទុកអញ្ចឹងប៉ុន្តែបើបងប្អូនរៀបអពាហ៍ពិពាហ៍ទៅតាមប្រពៃណីប្រគំភ្លេងដូតន្ត្រីក៏ក្រៅរំពងញាប់ញ័រប៉ុណ្ណាប៉ុន្តែបើអត់បានចុះសវត្តអពាហ៍ពិពាហ៍អពាហ៍ពិពាហ៍ដែលរៀបការតាមប្រពៃណីហ្នឹងចាត់ទុកថាជាអពាហ៍ពិពាហ៍ពុំស្របច្បាប់អាហ្នឹងគឺជាគោលការណ៍នៃច្បាប់ដែលបានចែងមកអញ្ចឹងដូច្នេះហើយការដែលចុះនៅសវត្តអពាហ៍ពិពាហ៍ចុះនៅសវត្តអេតាសវលវាជារឿងសំខាន់មែនតើពីព្រោះសម្បត្តិមួយសញ្ញាមួយច្បាប់ហ្នឹងវាការពារនៅផលប្រយោជន៍គូភាគីទាំងសងខាងការពារទាំងបុរសការពារទាំងស្ត្រីជាពិសេសក្នុងយុគសម័យនៅពេលបច្ចុប្បន្ននេះនៅពេលបច្ចុប្បន្ននេះគឺថាអានេះខ្ញុំលើកជាគោលការណ៍ទូទៅទេមិនថាវាសត្វតែអញ្ចឹងទាំងអស់ណាបងប្អូនគាត់ថាយើងឃើញទៅតាមទស្សនវិជ្ជាឃើញទៅតាមសង្គមនៅពេលបច្ចុប្បន្នហ្នឹងភាគច្រើនបំផុតគឺទោះពលមានឬក៏ចាប់បានថាពលមានហ្នឹងចាប់បានថាភាគច្រើនគឺបុរសច្រើនតែមានស្រីក្រៅពីប្រពន្ធអញ្ចឹងបើក្នុងករណីដែលបងប្អូនបានចុះសម្បត្តិអពាហ៍ពិពាហ៍ចុះសម្បត្តិអេតាសវលខ្ញុំបញ្ជាក់ណាអពាហ៍សម្បត្តិអពាហ៍ពិពាហ៍ឬអេតាសវលហ្នឹងវាជាលិខិតឬក៏សម្បត្តិតែមួយឯណាបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនបានចុះនៅសម្បត្តិអពាហ៍ពិពាហ៍គឺច្បាប់ទទួលស្គាល់ច្បាប់គ្រប់តរច្បាប់ចូលមកគាំពៀការពៀនៅបងប្អូនដែលមានសម្បត្តិអពាហ៍ពិពាហ៍អញ្ចឹងបើសិនជាក្នុងករណីដែលប្តីហ្នឹងគាត់បានចុះសម្បត្តិអពាហ៍ពិពាហ៍ជាមួយយើងហើយហើយម្លងពេលដែលស្ថិតនៅក្នុងអពាហ៍ពិពាហ៍ហ្នឹងហើយគាត់ទៅមានស្រីផ្សេងរួមសង្វាសមេត្រីជាមួយនឹងស្ត្រីផ្សេងដូច្នេះអពាហ៍ពិពាហ៍សម្បត្តិអពាហ៍ពិពាហ៍ហ្នឹងគឺដើរតួនាទីក្នុងការការពារនៅសិទ្ធិរបស់ស្ត្រីដែលជាភរិយាហ្នឹងគឺស្ត្រីភរិយាមានសិទ្ធិប្តឹងទៅកាន់ប្តីដែលលួចមានស្រីនឹងបានហើយអានេះគឺមានទោសបងប្អូនបាទប្តឹងហើយគឺមានទោសក្នុងរឿងព្រហ្មទណ្ឌពាក់ព័ន្ធនឹងច្បាប់ស្តីពីឯកពន្ធភាពនៅក្នុងមាត្រា7នៃច្បាប់ស្តីពីឯកពន្ធភាពគឺមានន័យថាឯកពន្ធភាពមានន័យថាប្តីមួយប្រពន្ធមួយបងប្អូនឯកហ្នឹងមានន័យថាមួយហើយពន្ធធៈហ្នឹងគឺជាចំណងគឺសំដៅទៅលើការមាននៅប្តីមួយប្រពន្ធមួយចឹងការមានប្តីមួយប្រពន្ធមួយគឺជាគោលការណ៍គ្រឹះមួយដែលច្បាប់ចងកម្រិតអត់ឲ្យបរោះដែលបានចុះសម្បត្តិអពាហ៍ពិពាហ៍ទៅលួចមានអ្នកផ្សេងចងស្ត្រីដែលមានសម្បត្តិអពាហ៍ពិពាហ៍ឲ្យអត់អាចឲ្យទៅមានបរោះផ្សេងបានពេលចងមកអញ្ចឹងគេថាច្បាប់ឯកពន្ធភាពដូច្នេះប្រសិនបើក្នុងករណីមានភាគីជាបរោះក្តីជាស្ត្រីក្តីដែលស្ថិតនៅក្នុងចំណងនៃអពាហ៍ពិពាហ៍ឲ្យគាត់ទៅលួចមានស្ត្រីផ្សេងឬក៏លួចមានបុរសផ្សេងក្រៅពីប្តីក្រៅពីប្រពន្ធខ្លួនឯងនោះដូច្នេះច្បាប់ហ្នឹងគឺការពារសិទ្ធណាការពារសិទ្ធបុគ្គលហ្នឹងគឺអាចត្រូវបានជាប់ពិរុទ្ធណាមានពិរុទ្ធមានជាបទល្មើស
ពាក់ព័ន្ធជាមួយនឹងអំពើផិតណាអំពើក្បត់ក្នុងច្បាប់វាប្រើពាក្យផិតដូច្នេះវាជាកត្តាមួយការពារនៅសិទ្ធិសេរីភាពការពារនៅចំណងរបស់យើងឲ្យល្អប្រសើរបងប្អូនមួយចំនួនគាត់គិតថាកាលណាចុះនៅសម្បត្តិអាពាហ៍ពិពាហ៍ទៅគឺជាចំណងមួយចងរឹតពួកគាត់នឹងអត់ឲ្យមានសិទ្ធិណានៅពេលដែលលែងលះគ្នាទៅពិបាកលែងលះត្រូវឡើងចុះទៅតុលាការសັບគ្រប់បែបប្រការអញ្ចឹងទៅនេះវាជាទស្សនៈជាការយល់ឃើញរបស់បងប្អូនតែការយល់ឃើញនឹងគឺវាអត់បានឆ្លោះបញ្ចាំងអំពីទស្សនវិជ្ជាផ្លូវច្បាប់ដែលទស្សនវិជ្ជាផ្លូវច្បាប់នឹងវាមានអានុភាពក្នុងការការពារសិទ្ធិសេរីភាពរបស់បងប្អូនទេបងប្អូនមានទស្សនៈយោបល់បែបហ្នឹងវាជារឿងមួយក្នុងករណីដែលអត់មានវិវាទកើតឡើងក្នុងអំឡុងពេលដែលយើងរួមរស់នៅក្នុងភាពជាប្តីជាប្រពន្ធហ្នឹងគឺវាជាកត្តាមួយដែលយើងអត់បានគិតទៅដល់ដូចករណីជាក់ស្ដែងនៅខ្ញុំបានលើកឡើងខាងដើមអញ្ចឹងប្តីដែលអត់បានចុះសម្បត្តិអាពាហ៍ពិពាហ៍តាមពិតពួកគាត់គឺបានរៀបការតាមប្រពៃណីខ្មែរប៉ុន្តែអត់បានចុះសម្បត្តិអាពាហ៍ពិពាហ៍តាមផ្លូវច្បាប់ដូច្នេះទោះបីខាងស្ត្រីនឹងតន់នឹងភ្នែកចាប់បានជាភ័ស្តុតាងណាមានភ័ស្តុតាងគ្រប់គ្រាន់តន់នឹងភ្នែកហើយមានទាំងកាមេរ៉ាថតច្បាស់ប្រពន្ធហ្នឹងក៏ដោយក៏យើងអត់អាចទៅប្តឹងគេថាគេប្រព្រឹត្តអំពើផិតជាមួយនឹងយើងបានដែរពីព្រោះអីពីព្រោះអត់មានសម្បត្តិអេតាសវលដែលបញ្ជាក់ថាអំពើផិតវាលុះត្រាតែប្តីប្រពន្ធនឹងមានអីជាសម្គាល់ថាយើងជាប្តីឬក៏ជាប្រពន្ធគេបានយើងអាចទៅប្តឹងគេថាអូអ្នកនឹងផិតខ្ញុំប៉ុន្តែជាក់ស្ដែងយើងយកទៅប្តឹងទៅគឺអត់មានសម្បត្តិអពាហ៍ពិពាហ៍អត់មានសម្បត្តិអេតាសវលអញ្ចឹងវាអត់មានអត្តសញ្ញាណឬក៏គ្រឿងសម្គាល់ថាយើងជាប្តីប្រពន្ធនឹងគ្នាទេដូច្នេះហើយគឺអត់អាចទៅប្តឹងគេដើម្បីចោទពីបទផិតក្បត់ឬក៏បទពាក់ព័ន្ធជាមួយនឹងទ្វេពុណ្ណភាពបានទេអញ្ចឹងបានអត្ថប្រយោជន៍ដែលខ្ញុំធ្លាប់និយាយធ្លាប់លើកឡើងហើយថាអត្ថប្រយោជន៍នៃការមាននៅសម្បត្តិអពាហ៍ពិពាហ៍ហ្នឹងគឺវាជាកត្តាមួយពិសេសពិសាមែនទែនសម្រាប់បងប្អូនដែលហើយថាចង់បង្កើតនៅទំនាក់ទំនងគ្រួសារបង្កើតនៅមេត្រីភាពជាមួយនឹងបុរសឬស្ត្រីគឺនៅពេលដែលរៀបអពាហ៍ពិពាហ៍ហើយគឺចោះសម្បត្តិអេតាសវិលនេះវាជារឿងសំខាន់មួយដែលធ្វើឲ្យយើងហៅថាមាននៅសวัสดิភាពផ្លូវចិត្តសวัสดิភាពគ្រួសារណាវាអត់មានភាគីណាមួយក្បត់គ្នានឹងគ្នាបានទោះបីគាត់ក្បត់ក៏អពាពីពីឬក៏សម្បត្តិអេតាសវលនឹងវាជាកតាមួយហុំពាត់ចងនឹងឲ្យបុគ្គលនឹងរៀងបាក់ស្បាតដែរអានេះគ្រាន់តែជាការលើកឡើងដោយផ្អែកទៅតាមស្មារតីនៃច្បាប់ខ្ញុំបានសិក្សាហើយសង្ឃឹមថាឃ្លីបនេះបងប្អូនអ្នកដែលគ្រប់តរឬក៏អ្នកដែលតាមដាន Channel YouTube របស់ខ្ញុំស្ដាប់ឲ្យអាចជាបទពិចារណាហើយក៏ជាចំណេះដឹងមួយផ្ដល់ទៅឲ្យបងប្អូនដែលពាក់ព័ន្ធជាមួយនឹងអំពើផិតនឹងបានបងប្អូនអាចយកទៅសិក្សាហើយឆ្វេងយល់អំពីដំណើរជីវិតនឹងមួយទៅខ្ញុំលើកមួយទៀតគឺពាក្យស្មន់យើងប្រើពាក្យសហាយស្មន់ណាពាក្យខ្មែរយើងច្រើនតែនិយាយឃ្លាភ្ជាប់គ្នាសហាយស្មន់អំពើសហាយស្មន់អំពើសហាយស្មន់នេះក្នុងគោលការណ៍នៃច្បាប់ហ្នឹងគឺពុំមែនជាអំពើដែលប្រព្រឹត្តឡើងរវាងសហព័តដែលទៅមានស្ត្រីឬក៏មានដៃគូក្រៅទេអំពើសហាយស្មន់គឺជាអំពើដែលពាក់ព័ន្ធជាមួយនឹងញាតិលោហិតណាបងប្អូនញាតិលោហិតដូចថាឪពុកជាមួយនឹងកូនអញ្ចឹងទៅណាញាតិពុនឪពុកប្រសាជាមួយនឹងកូនប្រសាអញ្ចឹងទៅឬក៏បងថ្លៃជាមួយនឹងប្អូនថ្លៃអញ្ចឹងទៅណាជីតាជាមួយនឹងចៅអញ្ចឹងទៅឬក៏ឪពុកជាមួយនឹងម្ដាយម្ដាយជាមួយនឹងឪពុកណាហៅថាកូនជាមួយនឹងឪពុកជាមួយម្ដាយអានេះគឺថាជាកត្តាមួយគេឲ្យឈ្មោះថាអំពើសហាយស្មន់អំពើសហាយស្មន់ហ្នឹងគឺជាអំពើដែលប្រព្រឹត្តក្នុងលក្ខខណ្ឌមួយដែលប្រើប្រាស់នៅក្នុងការកាត់ឡើងរវាងការរួមអនិតិសង្វាសការរួមសង្វាសមេត្រីរវាងសហព័តជាញាតិពុនណាបងប្អូនមកជាញាតិពុនដូចខ្ញុំបញ្ជាក់ចឹងថា
បងថ្លៃបូនថ្លៃម្ដាយក្មេកជាមួយនឹងកូនប្រសាអីចឹងសិតតែជាអំពើរួមមេត្រីថាអំពើស្មន់ណាបងប្អូនបាទអញ្ចឹងអំពើទាំងអស់ហ្នឹងគឺច្បាប់គឺមានវិធានការក្នុងការទប់ស្កាត់ដូចគ្នាតកតងជាមួយនឹងក្រមព្រំតនមេត្រា350 51 52ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងអំពើសហាយស្មន់គឺត្រូវទទួលរងនៅទោសទណ្ឌកម្មដូចគ្នាណាបងប្អូនបាទចឹងក្នុងคลิปនេះខ្ញុំចូលរួមប៉ុណ្ណឹងហើយសង្ឃឹមថាคลิปនេះបានជាប្រយោជន៍សម្រាប់បងប្អូនដែលគ្រប់គ្រងឬក៏ឧស្សាហ៍តាមដាននៅក្នុងคลิปវីដេអូរបស់ខ្ញុំជាប្រចាំបាទសូមអរគុណសូមជម្រាបលាបងប្អូនបាទ